បសួរបងប្អូនតាគ្នាពុកម៉ែបងប្អូនដែលគាត់ចង់បានកូនត្រីយកទៅចិញ្ចឹមណាបងបងដែលគាត់អត់តន់ទុកចិត្តមិនដឹងថាទិញនៅខាងណាតាមណាបងបងអាចជឿជាក់មកលើកសិដ្ឋានអ្នកគ្រូឯករាជ្យបានបងបងជាទូទៅអ្នកគ្រូចិញ្ចឹមខ្លួនឯងក៏ចិញ្ចឹមលក់ក៏លក់ត្រីសាច់ក៏លក់កូនត្រីក៏លក់នេះតែត្រីសាច់វាមានតាមរដូវណាតើអ្នកគ្រូចិញ្ចឹមបានបានអ្នកគ្រូមានផងខ្លួនឯង ណែបងបងល្អល្អតែល្ងាចអ្នកគ្រូដាក់ចំណីឲ្យស៊ីនេះហើយប្រភេទចំណីអ្នកគ្រូលាយជាមួយនឹងកតិចបកាវាស៊ីធំលឿនណាស់បងបងនេះបងបងមើលសភាពផនវារស់រវើកវាល្អសុខភាពល្អយើងជ្រើសរើសចំណីដែលមានប្រូតេអ៊ីនខ្ពស់វាល្អទាំងត្រីយើងចិញ្ចឹមឆាប់បានផលឆាប់ធំពួកនេះរៀនស៊ីបន្លែតែសំខាន់រយៈពេលនេះស្លឹកត្រួយឆាយាលាស់អត់តន់វាស៊ីទេតកួននេះក៏វាស៊ីដែរបងបងស្ពៃសបកស្ពៃក៏វាស៊ីដែរបងបងអាចតំណមកកាន់អ្នកគ្រូបានណាបងបងណាអរគុណ។